នៅម៉ោង7:30 នាទីយប់ថ្ងៃទី11ខែមិថុនាឆ្នាំ2026នេះនឹងមានព័ត៌មានចេញផ្សាយដោយការិយាល័យស្ថិតិសហរដ្ឋអាមេរិកដែលព័ត៌មានទី1គឺព័ត៌មានខ PPI ដែលមានន័យថាសន្ទុះតម្លៃស្នូលនៃអ្នកផលិតដែលវាស់វែងទៅលើការប្រែប្រួលតម្លៃទំនិញនិងសេវាកម្មសម្រាប់ដែលលក់ដោយអ្នកផលិតដោយមិនរាប់បញ្ចូលអាហារនិងធម្មពលព័ត៌មានទី2គឺព័ត៌មាន PPI មានន័យថាសន្ទុះតម្លៃនៃអ្នកផលិតដោយរាប់បញ្ចូលអាហារនិងធម្មពលដែលព័ត៌មានទាំងពីរនេះគឺជាសូចនាករយ៉ាងសំខាន់សម្រាប់វិតម្លៃទៅលើសេដ្ឋកិច្ចសហរដ្ឋអាមេរិកទៅលើអត្រាអតិផរណាព្រោះបើថ្លៃផលិតផលកើនឡើងវានឹងរុញឲ្យថ្លៃទំនិញនៅលើទីផ្សារ CPI ក៏កើនឡើងដូចគ្នាដូច្នេះប្រសិនបើទិន្នន័យចេញមកយប់នេះធំជាងការរំពឹងទុកនិងល្អសម្រាប់ប្រាក់ដុល្លារនឹងធ្វើឲ្យទិសដៅមាសមានការធ្លាក់ចុះបន្ថែមទៀតផ្ទុយទៅវិញប្រសិនបើទិន្នន័យចេញមកតូចជាងការរំពឹងទុកនឹងធ្វើឲ្យប្រាក់ដុល្លារខ្សោយនិងធ្វើឲ្យទិសដៅមាសបន្តកើនឡើងបន្ថែមដូច្នេះទិន្នន័យខ PPI និង PPI គឺជាព័ត៌មានមួយដែលធ្វើឲ្យទីផ្សារមាសមានការប្រែប្រួលខ្លាំង